ត្រូវរឿងពេកផ្ទុះសំណើចគ្រប់គ្នាក្រោយគណនី Facebook មួយចូលទៅខមមិនក្នុងឡាយអ្នកស្រីដេតម៉ាលីណាថាចាគេនៅចាំបានថាការប្រយុទ្ធថ្ងៃទី 19 ខែមីនាឆ្នាំ 2021 កន្លងទៅនេះអ្នកស្រីដេតម៉ាលីណាចាបានធ្វើការឡាយវីដេអូបកស្រាយជាច្រើនចាដើម្បីជាការឆ្លើយតបទៅនឹងការឡាយនាពេលកន្លងមករបស់លោកអតីតស្វាមីខ្លួន ចាក្នុងការឡាយនោះអ្នកស្រីបានធ្វើការបកស្រាយជាច្រើនពាក់ព័ន្ធទៅនឹងរឿងអាដៃខ្លួនឯងចារឿងឲ្យអតីតស្វាមីរបស់ខ្លួនគ្រាវរឿងប្តីវាយប្រមាណ100ដងរយៈពេលរស់នៅជាមួយគ្នារឿងទ្រព្យសម្បត្តិជាដើមហើយពេលនិយាយដល់រឿងទ្រព្យសម្បត្តិនោះបានធ្វើឲ្យគណនី Facebook មួយចានឹកអាណិតខ្លួនឯងក៏បញ្ចេញមតិគួរឲ្យអស់សំណើច ដោយឃើញថាសំណេរនេះគួរឲ្យចាប់អារម្មណ៍និងចាក់ដោតផងនោះក៏មានគណនី TikTok មួយចូលទៅបង្ហោះចាធ្វើឲ្យមានការចាប់អារម្មណ៍ថែមមួយកម្រិតទៀតដោយម្នាក់ៗបានដាក់ sticker អស់សំណើចជាមួយនឹងការបញ្ចេញមតិថាល្អមើលណាស់ដូចខ្ញុំដែរបងមែនតើស្ដាប់ប្រពន្ធក៏អាណិតស្ដាប់ប្ដីក៏អាណិតចំពោះសំណេរដែលគេចាប់អារម្មណ៍នោះចា មានខ្លឹមសារថាស្ដាប់ប្រពន្ធអាណិតប្រពន្ធស្ដាប់ប្ដីអាណិតប្ដីស្ដាប់យូរយូរទៅតាមដានយូរយូរទៅលឺតែ50ម៉ឺនចិត្ត100,000កៅ75,000បីលានចាបីលាន30លានគ្រឿងពេជ្រ14ម៉ឺនដុល្លារចាឡានរ៉ូលស្រយផ្ទះវីឡាផ្ទះល្វែងដីហាង2ហាង3ដល់ចប់រឿងបានដឹងថាអាណិតខ្លួនឯងណាស់ ដាច់បាយដុំដុំហើយរកម៉ាស៊ីនគ្មានផងអាណិតគេខកខ្លួនហើយខ្ញុំវគ្គអ្នកក្រអាណិតជំទាវអុកញ៉ារវល់តែអាណិតពេកសំបីទូរស័ព្ទបែកអេក្រង់ក៏គ្មានលុយជួសជុលដែរគូបញ្ជាក់ថាតាំងពីពេលចាឡាយនោះមករហូតដល់ព្រឹកថ្ងៃទី21ខែមិនិលឆ្នាំ2021 ចំណែកស្រីដេតម៉ាលីណាបានបង្ហោះរូបថតខ្លួនឯងជាច្រើនសន្លឹកអមដោយសំណេរលើកទឹកចិត្តថាប្រឹងញញឹមទាំងដែលជីវិតពោពេញទៅដោយសម្ពាធនិងបញ្ហាពេលខ្លះជីវិតយើងធ្លាក់ដល់ចំណុចសូន្យប៉ុន្តែភាពអស្ចារ្យនឹងកើតមានឡើងបើយើងមិនបោះបង់ចំណុចចិត្តលើខ្លួនឯងចំណែកលោកដួងឆៃនៅប្រលប់ថ្ងៃដដែលនោះបានបង្ហោះរូបថតកំពុងសាងភ្នួរជាច្រើនសន្លឹក អមដោយសារបញ្ជាក់យ៉ាងភ្ញាក់អើថាខ្ញុំបាទបានបួសសាងភ្នួរដើម្បីសងគុណអ្នកមានគុណនិងលៀងបាបកម្មកម្មពីទាំងឡាយសូមអហោសិកម្មឲ្យខ្ញុំផងចាប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានចានៅនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះគឺសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជួយចុងបញ្ចប់ សូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាប់និងសញ្ញារូបកណ្ដឹងឲ្យឆានែលនេះខ្ញុំអ្នកមួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា